ជំរាបសួរបងនីតូជំរាបសួរនេះគឺជាអ្នកអង្គញាលំហួរនីតូគាត់ធ្លាប់ដូរ100រៀលជាមួយនឹង1លានរៀលម្ដងហើយកាលពីវីដេអូមុនជូនលុយម្ដុំនេះម៉ាននេះម៉ាន1លានថ្ងៃនេះខ្ញុំមាន100រៀលសុំដូរជាមួយនឹងមួយដុំនេះម្ដងទៀតបានអត់យកទៅណាយកទៅចែកអ៊ំចាស់ចាស់អូខេបានប៉ុន្តែមានលក្ខខណ្ឌតើស៊ូត្រីឲ្យបានមួយក្នុងរយៈពេល10វិនាទីយកចេះច្រឡំ1 2 3 10នាទីដាក់មកបង10នាទីខ្ញុំសក្តិយុត្តិធម៌ថាបើ10នាទីអត់បានទេនឹងធ្វើម៉េច design យើងអត់បានដើម្បីអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចជួយ follow ខ្ញុំម្នាក់មួយផងណាឥឡូវដូចអត់សូវមានអ្នក follow អូខេ ready 1 2 3ចាប់ដើម10នាទីទៀតខ្ញុំមកជួបបងរដងស្ទូចត្រី1នាទីបាន10នាទីបាន1នាទីបាន9នាទីមកឯកាខ្ញុំស្ទូចបានអត់បានទោះបីជាខ្ញុំខំប្រឹងស្ទូចត្រីយ៉ាងណាក៏ដោយក៏ខ្ញុំមិនអាចស្ទូចបានដែរ5នាទីឆ្លងដល់7នាទីរហូតដល់10នាទីកន្លងផុតទៅគឺនៅតែអត់បានតែអ្នកផ្សេងគេស្ទូចបានមិនអត់ចិត្តខ្ញុំនៅតែចង់បាន1លានរៀលដើម្បីចែកទៅកាន់អ៊ំចាស់ខ្ញុំក៏បានសាឡបងសុំគាត់ម្ដងទៀតអត់បានត្រីអីទេអត់បានសោះហ្មងអត់ទេឥឡូវយើងមកដល់វិញហើយឥឡូវបើហ៊ានទៅចេះឲ្យទឹកអត់ចេះតិចចាញ់ឥឡូវអានឹងហើយទៅដល់គោកវិញខ្ញុំឲ្យ1លាននឹងដែរ100ដល់1លានណាបានអត់បើខាងថៃទៅវិញបានអត់តោះ1 2 3ខាងណាហើយអូឈើជួយឥឡូវបើសន្យាគ្នាហើយមានវីដេអូយីផោះតាំង100រៀលសុំ100,000 100,000មកដុំនឹង100,000ហ្នឹងមកនេះគឺជាលើកទី2ហើយបាទមក200,000ហើយអញ្ចឹង2លានមកទៅធ្វើបនបានបនទាំងពីរនាក់ធ្វើបនបានបនប៉ុន្តែចង់សួរបោះមួយ យកឡើងលួនសួរមកបោះសាច់ញ៉ាញ់ថ្មិញមើលស្អាតអត់សូមបោះធ្វើម្ដាលខ្ញុំមួយបើសិនជាអ្នកគ្នាចង់បានមកថ្មិញស្រស់ស្អាតជាពិសេសនេះញ៉ាំមកគឺស្អាតហ្មងធ្វើឲ្យយើងលងស្នេហ៍ហ្មងណាកុំភ្លេចបាទគីរីសាន់ Medical បើសិនជាអ្នកគ្នាចង់ពុតថ្មិញធ្វើឲ្យថ្មិញត្រង់ថ្មិញស្អាតឆាប់បានសង្សារកុំភ្លេចទៅពុតថ្មិញនៅគីរីសាន់ Medical មួយខែត្រឹមតែ$50តែប៉ុណ្ណោះហើយគ្មានការប្រាក់អ្វីទេបាទអញ្ចឹងមានន័យថាបងដោយតាមសម្រួលបាច់ភ័យរឿងការប្រាក់អីទេហើយក្រៅពីអត់មានការប្រាក់ក៏អត់មានត្រូវតម្កល់លុយឬក៏គេហៅថាថ្លៃកក់អីទេអញ្ចឹងមានតែ$50អាចដាក់ brace បានហើយបាទអញ្ចឹងសម្រាប់ទីតាំងអ្នកនរគ្នាអាចចូលទៅក្នុង Google Map វាយថា Kirisan Medical នឹងឃើញភ្លាមតែម្ដងហើយបើសិនជារត់ឃើញទេមកហៅខ្ញុំជូនទៅអរគុណចុះបើសិនជាមានបញ្ហាមាត់ថ្មិញដល់កើស៊ីថ្មិញក្លិនមិនល្អកុំភ្លេចថាថ្មិញAnchor អ្នកនរគ្នាអញ្ចឹងនេះគឺលុយ1លានរៀលគឺគាត់ឲ្យមែនតែនអញ្ចឹងជាអាការនេះក៏ចង់អរគុណដល់កាន់បងប្រុសនីតូដែរលុយដែលគាត់ដូរជាមួយខ្ញុំហ្នឹងគឺមែនតែនហ្មងហើយលុយ1លានរៀលនេះគឺខ្ញុំនឹងយកទៅចែកបន្តទៅកាន់អ៊ំឬក៏នរណាគេម្នាក់ដែលគាត់ត្រូវការលុយនិយាយទៅគឺខ្ញុំនឹងទៅជួយគេហ្មងដូចជាពាក្យដែលគាត់តែងតែនិយាយថាធ្វើបុណ្យបានបុណ្យថ្មទូរស័ព្ទនៅសល់ប៉ុន្មានភាគរយដែរ